ឆ្ងាយពីគ្នាបងត្រឹមជានរតុងអាអូនជានិស្សិតបរិញ្ញាការសិក្សាប្រឡងប្របីតស៊ូប្រឹងប្រែងម្នាក់ឯងដើម្បីជោគជ័យទោះជាជីវភាពប្រក្រីក៏ស្រីមិនបបង់បន្ទប់ជាប់គ្នាក្តៅឬរងាតែយកអាសាយូរទៅខ្វាច់ជាស្នេហាជាសង្សារបាត់មុខមិនបានដូចប្តីប្រពន្ធអ្នកក្រៅច្រឡំស្មានបងជឿសន្យាក៏យ៉ាងព្រៀនចំយើងបានរៀបការនឹងគ្នាសន្យានេះសិនចិត្តស្មានអូនស្មោះស្នេហានេះសិនបាំងរាសង្សារប្រែអ្នកដតីអូនប្រាថ្នាគេមានមេស្រវាអ្នកថ្មីគេជាកូនមន្ត្រីយកបេះដូងស្រីចរអ្នករតុងអាមិនខឹងអូនឡើយយកតែត្រង់ត្រើយស្ងួនបានសុំជុំកុំគិតថាមានកំហុសថាអូនធ្វើខុសលើរូបបងអីមិនទូចិត្តទេមានមេទៅយកអ្នកថ្មីធ្វើម្លេចបើបងត្រក្រីគេកូនមន្ត្រីស្រីជ្រឹងត្រូវហើគេកូនមន្ត្រីស្រីជ្រឹងត្រូវហើយ